ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះនាងខ្ញុំសូមមកណែនាំ resort មួយកន្លែងដែលទើបតែបើកថ្មីហើយមានទីតាំងនៅក្នុងក្រុងសៀមរាបហើយមានបងបងជាច្រើនក៏តែងតែបារម្ភនៅកន្លែងចតឡានអញ្ចឹងពេលជ្រើសរើសកន្លែងស្នាក់នៅតែបងបងមកកន្លែង resort មួយនេះគឺបងបងលែងបារម្ភហើយដោយសារកន្លែងចតឡានគេគឺមានកន្លែងធំទូលាយខ្លាំងមែនទែនដោយសារឥឡូវនេះខ្ញុំចូលរឿង check in រឿងលឿនដែរអញ្ចឹងណាបងបងហើយខ្ញុំថតវីដេអូហ្នឹងគឺកាត់កាត់ទេឥឡូវនេះខ្ញុំសូមណែនាំពុកម៉ែបងប្អូនទៅមើល restaurant គេម្ដងចំពោះម្ហូបអាហារនិងភេសជ្ជៈនៅទីនេះគឺមានតម្លៃសមរម្យខ្លាំងមែនទែនលើសពីនេះទៅទៀតគឺមាន15% discount ទៅលើភ្ញៀវជាតិនិងអន្តរជាតិឥឡូវនេះយើងងាកមកមើលបរិវេណទាំងមូលរបស់ខាង resort វិញម្ដងពេលដែលបានចូលមកដល់កន្លែង resort មួយហ្នឹងគឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនដោយសារតែបរិវេណទាំងមូលរបស់ខាង resort មួយនេះគឺសម្បូរទៅដោយរុក្ខជាតិពណ៌បៃតងនៅជុំវិញគឺមានទីធ្លាធំខ្លាំងមែនទែនហើយជាពិសេសហ្នឹងគឺមានបរិយាកាសល្អខ្យល់បរិសុទ្ធហ្មងនៅកន្លែងនេះគឺត្រូវម៉ាច់ហ្មងសម្រាប់បងបងណាដែលចូលចិត្តកន្លែងស្នាក់នៅដែលមានភាពស្ងប់ស្ងាត់ល្អគ្រប់ប្រភេទបន្ទប់នៅទីនេះទាំងអស់គឺជាប្រភេទវីឡាដាច់ដាច់ពីគ្នាមិនថាបងប្អូនមានដំណើរកម្សាន្តមកម្នាក់ឯងជាមួយក្រុមគ្រួសារឬមិត្តភ័ក្តិនៅទីនេះគឺមានច្រើនជម្រើសប្រភេទបន្ទប់ហ្មងណាតោះឥឡូវនេះយើងទៅមើលបន្ទប់ទាំងអស់គ្នាដែលនេះខ្ញុំបានធ្វើការកក់គឺជាប្រភេទបន្ទប់គ្រែមួយពេលចូលមកដល់បងបង resort គាត់បានរៀបចំ welcome ឈ្មោះយើងដាក់លើគ្រែហ្នឹងហ្មងណាហើយមកគេងតែម្នាក់ឯងឯងប៉ុន្តែបន្ទប់ឡើងតលីខ្លាំងមែនទែននិយាយទៅបន្ទប់គេឌីកោះមកគឺធំធំហើយតលីខ្លាំងអញ្ចឹងហ្មងហើយគេមានម៉ាស៊ីនឆុងកាហ្វេជូនពុកម៉ែបងប្អូនទៀតណាតិចថាកន្លែងគេងធំហើយបន្ទប់ទឹកទូចអត់ទេបងបងបន្ទប់ទឹកគេវិញរៀបចំឡើងភ្លឹងហ្មងហើយរបស់បោសក់ថ្មីទាំងហើយមានទាំងអាងត្រាំទឹកនៅក្នុងនឹងទៀតទឹកក្តៅទឹកត្រជាក់អីមកអេហ្មងបងបងបន្ទប់គេរៀបចំឡើងស្អាតហើយ clean គ្រប់កន្លែងហ្មងណាឥឡូវនេះយើងងាកទៅមើលខាងក្រៅបន្ទប់វិញម្ដងគឺគេមានតុមានកៅអីសម្រាប់បងប្អូនធ្វើការអង្គុយលេងឬញ៉ាំអីជជែកគ្នាជាមួយក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនឬក៏មនុស្សពិសេសអីចឹងណាឥឡូវនេះខ្ញុំសុំត review នៅខាងបារគេវិញម្ដងបរិយាកាសខាងក្រៅនៅនេះគឺ fresh ខ្លាំងមែនទែនហើយបារគេគឺគេធ្វើទល់មុខអាងហែលទឹកនៅខាង resort មួយនេះគឺចាប់ពីម៉ោង4ដល់ម៉ោង6គឺគេមាន promotion ពិសេសទៅលើ cocktail ទិញមួយ free មួយបងបងបាទចំពោះអាងហែលទឹករបស់ resort នឹងវិញបងបងអើយគ្រាន់តែចូលមកភ្លាមគឺវាងហ្មងអាងទឹកគេឡើងធំទូលាយឡើងស្រឡះហ្មងហើយជាពិសេសហ្នឹងគេមានអាងទឹកសម្រាប់ក្មេងៗទូចៗនិងមនុស្សធំផងដែរពេលបានឃើញវីដេអូមួយនេះហើយចង់ដាក់មក trip មកលេងសៀមរាបអីបងបងអាចធ្វើការកក់ដោយផ្ទាល់ជាមួយនឹងខាង resort បានបងប្អូនបានមកគេងនៅនឹងហើយគឺដឹងតែដកចិត្តអត់រួចទេទាំងតម្លៃទាំងសេវាកម្មទាំងទីតាំងជាពិសេសហ្នឹងគេងដែលមានផាសុកភាពស្ងប់ស្ងាត់ល្អហើយមានទេសភាពស្អាតគ្រប់កន្លែងហ្មងណា។